ប្រដាល់គុនខ្មែរគូពិសេសទី4ទឹកទី1បាទការប្រកួតចុងក្រោយរបស់មង្គលខៀវគឺមនវណ្ណីលទ្ធផលឈ្នះដោយពិន្ទុជាកូនសិស្សរបស់លោកគ្រូធុនសុភាមកពីក្លឹបមជ្ឈមណ្ឌលកីឡាកងយុទ្ធពលខេមរៈភូមិន្ទបាទទស្សនវិជ្ជាជនជាទីមេត្រី បាទលោកគូមិត្តភាពអន្តរជាតិសម្រាប់គូទី1បាទគូទី1បាញ់មែនទេតាមគូទី1ខូចដៃដែរហើយបញ្ចប់ទៅដោយគេថាសោកស្ដាយបំផុតដោយរឿងសរត់កំពុងតែធ្វើឲ្យទស្សនិកជនជក់ចិត្តច្រើនអារម្មណ៍បាទបាទផ្លាត់បាទយកដៃរងត្រូវចែនវត្តកលាករថៃបាទទាត់ទៅចំអាដៃឆ្វេងរងបាទសូមសរសើរជួយកលាករថៃនេះធ្ងន់មែនទែនបាទខូចដៃតែក្នុងទឹកទី2បាទហើយបាទសោកស្ដាយចំពោះរឿងសរត់មែនទែន ឥឡូវនេះយើងចូលដល់គូទី4បាទគូទី4គូលំដោយនៅគូក្រោយបាទអញ្ចឹងយើងត្រូវគូឯងសិនគូឯងបាទគឺអែមក្លឹមសបាទមួយនឹងគុនម៉ាការ៉ាក្លឹមសនេះគេមកពីក្លឹបចិនមកពីក្លឹបរិទ្ធិមូសែនជ័យបាទគុនសរូចន្ទស្មីហើយគុនម៉ាការ៉ានេះមកពីបច្ចៈមណ្ឌលកីឡាកងយុទ្ធពលខេមរៈភូមិន្ទកូនសិស្សរបស់លោកគុនធា បាទគេប្រកួតប្រភេទទម្ងន់ 54 គីឡូក្រាម បាត់បន្សល់ 2 នាក់នេះគឺផាផែនេះទេបាទលំស 30 ដង ទុនម៉ាការ៉ា 28 ដង បាទផាផែនេះបាទក៏ប៉ុន្តែការទទួលជ័យជំនះរបស់គេទុនម៉ាការ៉ាទទួលជ័យជំនះបានល្អមែនទែន 26 ដងហើយ ចាញ់តែ 2 ដងចាញ់តែ 2 ដងនេះការប្រកួត 28 ដងរបស់គេ ហើយផ្ដួលដៃគូសន្លប់នោះ 10 ដង 10 ដង បាទក៏សូម ជម្រាបដល់ទស្សនវិជ្ជជនម្ដងទៀតបាទមុននេះយើងបានថាស្អែកនេះការប្រកួតស៊ីហ្គេមវគ្គក្តាប់ដៃគាត់តែ2គូប៉ុន្តែឥឡូវតំណែងបានដឹងហើយគឺមិនមែនពីគូទេគឺស្អែកទៅវាយទាំងបួនគូបាទម្ដងកម្ពុជាយើងតែម្ដងបាទទាំងបួនគូគឺវ៉ាន់វឿនហៅតុកទូនេះគេប្រកួតគេជួបជាមួយម៉ាឡេបាទគុនហាបួនហើយឡាវចត្រានេះគេជួបជាមួយនឹងម៉ាឡេដែរតងុនហា 7 គីឡូក្រាមបាទពេទ្យធ្ងន់63គីឡូក្រាមហើយមកគូទៀតគឺបើទៅភាគេប៉ះជាមួយម៉ាឡេដែរប្រភេទធ្ងន់73គីឡូក្រាមចឹងស្អែកនេះកម្ពុជាប៉ះម៉ាឡេ3រូបបាទប៉ះតាពីហ្វីលីពីន1នេះគឺគឹមទីម៉ាបាទអញ្ចឹងសង្ឃឹមថាទាំង4រូបកម្ពុជាទាំង4រូបនឹងយកជ័យជំនះនៅថ្ងៃស្អែកនេះទាំងគូតែម្ដងបាទ បាទឥឡូវកលែងមកលើសំវៀនប្រកួតវិញអាទឹកទី1បាទនៅញ៉ាដានៅលុំលុំបាទស្ទៀបស្ទងសិនចាប់ទឹកទី1ចាប់ទឹកទី1បាទទូទី4ទឹកទី2ជាបន្តទៀតអរវិញកាលកោបកូក្រហមអែមក្លឹមសនិងមង្គលខៀវធុនម៉ាការ៉ា ឡើងជង្គង់របស់ក្លឹមសម៉ាការ៉ាឡើងជង្គង់សងដោះដៃគ្នាបន្តិចធាក់មួយជើងស្ដាំពីដៃនេះចេញឡើងជង្គង់របស់ក្លឹមសម៉ាការ៉ាព្យាយាមក្រាញក្លឹមសព្យាយាមទប់ជង្គង់មិនឲ្យធុនម៉ាការ៉ាឡើងបានក្លឹមសព្យាយាមចូលអោបបាទ អ្នកទាំង2ខ្ពស់ជាងគ្នាបន្តិចខ្ពស់ជាងគ្នា3សង់ទីម៉ែត្រ1.8ហោកសិបប្រាំមួយម៉ែត្រទៀតហោកសិបប្រាំបាទគាត់កៃឡមែនទែនសម្រាប់ម៉ាការ៉ាឡើងជួបរបស់ម៉ាការ៉ាលោកអញ្ញាកណ្ដាលលោកជ័យកសលញែកបន្តការប្រកួតទៀតធាក់មួយជើងបន្តការប្រកួតតត់ឆ្វេងធាក់ឆ្វេងទៀតរបស់ក្លឹមសតត់ក្រៅរបស់ម៉ាការ៉ាល្អមែនទែន បោះជង្គង់យកស្ដាំបោះជង្គង់ឆ្វេងឥឡូវបោះជង្គង់ស្អីអើយបកគូសមួយពីរចូលកន្លែងណាបាទភ្លឹងមកដល់ហើយបួនប្រាំលេខកំរាប់មកដល់ក្លឹមសប្រាំពីរបាទប្រាំបីទឹកទី2ទៀតហើយចាប់ចាប់សំកូឃ្យូធុនមករាឈ្នះបកគូក្រហមដោយបកគូក្រហមសន្លប់ក្នុងទឹកទី2